ជម្រាបនឹងជូនដំណឹងក៏ប៉ុន្តែមុននឹងជម្រាបនឹងជូនដំណឹងពិសេសដ៏អស្ចារ្យនេះគឺសូមឲ្យញាតិញោមពុទ្ធបរិស័ទកំទាន់បាត់ទៅណានៅតាមដានការឡាយថាចាំមើលព្រះអង្គតាក់ស៊ីហើយព្រះអង្គបដិជគុណសុករេតដែលជាប្រគ្រូចៅអត្តកាវត្តថ្មីដងតុងស្ថិតនៅឃុំរុងរឿងស្រុកកំពងខេត្តកំពង់ស្ពឺនេះតើចង់មានពុទ្ធិកាពីរឿងអីអញ្ចឹងសុំជួយចូលមើលឲ្យបានច្រើនតិចសិនដល់50បយូគឺអាត្មានឹងជម្រាបជូននឹងទូលថ្វាយទូលប្រគេនហើយផ្ដាំសួរសុខទុក្ខផងគ្រាន់តែការសំណេះសំណាលជាមួយញាតិញោមពុទ្ធបរិស័ទដែលជា fan ជា idol ពីមុនមកដែលគ្រប់គ្រងរូបអាត្មាភាពតាំងពីនៅប្រស័កនៅកម្មវិធីកំ plaign នៅស្ថានីយ៍ទូរទស្សន៍ CTN ឥឡូវបានមកសាងប្រភ្នោះបួសជាព្រះសង្ឃហើយញាតិញោម idol fan ក៏នៅតែតាមគ្រប់គ្រងដោយអាត្មាភាពខ្ញុំបកណ្ណាគឺថាទៅបួសបានជាង10ថ្ងៃគឺនៅខ្ចីវស្សាខ្លាំងណាស់អញ្ចឹងបទូលព្រះបង្គំខ្ញុំបករណាមានពុទ្ធការឬក៏និយាយទៅហើយមានការខុសគងលើសលួសប៉ះពាល់អារម្មណ៍ប៉ះពាល់ដល់ប្រដៃជគុណគ្រប់អង្គនិងញាតិញោមពុទ្ធបរិស័ទយ៉ាងណាក៏សូមខន្តីអភ័យអត់ទោសដល់ទូលព្រះបង្គំខ្ញុំបកណ្ណានិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទអញ្ចឹងសែតតគ្នាផងណាជួយសែតគ្នាផងដើម្បីការចែកលេខបទពិសោធន៍និងគេហៅថាពាក្យល្អល្អខ្លះពាក្យណាដែលល្អរើសយកពាក្យណាដែលអាក្រក់បោះចោលអញ្ចឹងគេហៅថាដំរីជើង4គង់តែមានភ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់តែមានភ្លេចអញ្ចឹងពាក្យសម្ដីដែលនិយាយទៅហើយជួនកាលវាមិនត្រូវគ្រប់10ទេណាជួនកាល10ម៉ាត់ទៅត្រូវបាន5ម៉ាត់អីអញ្ចឹងទៅរើសអាល្អល្អយកទុកទៅអញ្ចឹងចេះជួយแชร์ឲ្យឡើងបយូរដល់50មក50មកអាត្មាភាពនឹងជម្រាបនឹងជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទចម្រើនពរជួយแชร์គ្នាមកហើយសំណេះសំណាលអរគុណបដិជគុណគ្រប់អង្គថេរានុថេរៈនឹងញាតិញោមពុទ្ធបរិស័ទកំពុងតែចូលមើលក្នុងការឡាយរបស់ផេកលោកម្ចាស់គ្រូបញ្ចៅអត្តកាសុករេតដែលមានឈ្មោះបោះសំឡេងល្បីល្បាញដែលញាតិញោមពុទ្ធបរិស័ទខ្លះស្គាល់ឮឈ្មោះស្គាល់ទាំងប្រភ័ក្រធ្លាប់អប់រំចិត្តដល់ញាតិញោមពុទ្ធបរិស័ទឲ្យធ្វើអំពើល្អឲ្យខំប្រព្រឹត្តល្អឬក៏បត់ពិសោធន៍ដែលលោកម្ចាស់បានសិក្សាហាត់រៀនពីមុនមកគឺថាខ្ជាក់ចំណេះការចេះដឹងខ្លះខ្លះជូនដល់ញាតិញោមពុទ្ធបរិស័ទដើម្បីទៅពិចារណាថាអូអំពើនេះគឺធ្វើមិនត្រូវអំពើនេះធ្វើត្រូវគឺប្រសង់បដិជគុណគ្រប់អង្គតែងតែគេហៅថាខ្ជាក់បត់ពិសោធន៍ដែលការខំហាត់រៀនអស់ច្រើនព្រះវស្សាមក
ចឹងជួយแชร์តគ្នាផងណាញោមដើម្បីយកប៉ុនណាញោមយើងមិនបានជួយអីក៏យើងជួយแชร์តគ្នាដើម្បីគេហៅថាចែកម្លេចអំពើល្អហ្នឹងគឺក៏បានប៉ុនដែរអត់មានថវិកាអត់មានអីជួយក៏យើងគេហៅថាសម្ដានចិត្តប៉ុនកើតចេញពីចិត្តទេអញ្ចឹងជួយជួយแชร์តគ្នាមកញោមជួយแชร์តគ្នាមកអញ្ចឹងបានបយូ50ចាំអាត្មាភាពខ្ញុំបកណានឹងជម្រាបជូនដំណឹងអីទៅណាអស់ហើយទៅណាអស់ហើយញោមអើយអរគុណដល់បដិជនដែលនិមន្តចូលមើលក្នុងកាឡាយនេះកំពុងតែធ្វើការឡាយផ្ទាល់មិនមែនចាក់ទេមិនមែនចាក់ទេគឺកំពុងតែឡាយផ្ទាល់តែម្ដងចេញពីបរិវេណវត្តថ្មីដងទុំដែលស្ថិតនៅក្នុងឃុំរុងរឿងស្រុកខ្ពងខេត្តកំពង់ស្ពឺហើយញាតិញោមពុទ្ធបរិស័ទចង់ស្គាល់ថាអីបដិជនតាក់ស៊ីឬតបួសនៅវត្តកុលសិនឬតបួសនៅភ្នំកលែនតទីចាប់សម្រាប់សម្រួលមកគង់នៅវត្តថ្មីដងទុំជាមួយបចៅអត្តកាសុករេតណែហើយខ្លះគេថាបាត់បួសនោះមិនប៉ិតទេជាការសំដែងអីកណាទៅតាមប៉ិតទេថាជាការប៉ិតកណាការប៉ិតហើយមិនមែនសំដែងមិនមែនថតកុនទេគឺទូលព្រះបង្គំខ្ញុំបកណាអាត្មាភាពនេះគឺលះបង់អស់ហើយលះបង់តាំងពីទ្រព្យសម្បត្តិលះបង់តាំងពីភរិយាតាំងពីកូនការងារស្ថាប័នរដ្ឋស្ថាប័នឯកជនគឺអាត្មាលះបង់អស់ហើយគឺមកសាងកំនោះគឺខ្លួនមួយទ្រព្យសម្បត្តិក៏អត់មានយោមកដែរគឺខំក្រេបចញ្ជក់ធម៌វិន័យដែលព្រះគ្រូចៅអត្តកាឬក៏ប្រសង់គ្រប់អង្គដែលខំបកហាត់រៀនបង្រៀនដល់ទូលព្រះអង្គខ្ញុំបកណាហើយសូមថ្លែងអំណរគុណដល់ព្រះសង្ឃគ្រប់អង្គចៅអត្តកានៅវត្តថ្មីដងទុំពនាមព្រះអង្គសុករេតក្តីព្រះអង្គហ៊ីភិរមក្តីដែលខំខ្ជាក់បាត់ពិសោធន៍ការចែកលេខដែលព្រះអង្គមានអូបាន50ហើយឥឡូវ50ហើយមិញថាបាន50អានឹងជម្រាបជូនដំណឹងចឹងឥឡូវបានដូចសេចក្តីវាសនាហើយលើហាហើយណាចាំមានសន្និការអីទៅកាន់បងប្អូនហ្នឹងសិសិនណាចាំនេះកណាចឹងជួយแชร์តគ្នាមកឡើងវិញមកមិញបានហាជាងហើយចឹងការចែកលេខក៏ជាបុណ្យបុតពិសោធន៍ជូនដំណឹងការជូនដំណឹងហើយដូចព្រះអង្គសុករេតគ្រូចៅអត្តកានៅវត្តថ្មីដងទុំញាតិញោមខ្លះច្រឡំច្រឡំថាអូវត្តថ្មីដងទុំនៅកពោតដងទុំថ្មីអញ្ចឹងណាហើយញោមខ្លះថាវត្តដងទុំថ្មីមែនទេញោមណាវត្តថ្មីដងទុំស្ថិតនៅឃុំរុងរឿងស្រុកខ្ពងខេត្តកំពង់ស្ពឺហើយបើយើងជិះមកពីផ្លូវឧដុង្គលោកចាស់ជិះមកពីផ្លូវឧដុង្គមកហួសផ្លូវលេខ51លោកហួសផ្លូវ51ហ្នឹងយើងមកប្រហែលជា2-3គីឡូទៀត
មកដល់ផ្លូវបំបែកជា3ហ្នឹងគេដាក់ផ្លូវ54ពីមុនគេហៅផ្លូវ52កណាឥឡូវគេតែងតែហៅថាផ្លូវ44ហើយផ្លូវឈ្មោះមកផ្លូវអមលាំងពោម្ដងពោផ្លូវអមលាំងគឺគេស្គាល់ច្រើនអញ្ចឹងវត្តអាត្មាដែលគង់នៅនេះគឺចុះពីខ្នល់ជាតិផ្លូវលេខ44ហ្នឹងមកប្រហែលជា20ប្រមាណគីឡូលោកចាស់27គីឡូទេមកដល់វត្តអាត្មានឹងហើយបើញាតញោមពុទ្ធរបស់សត្វចង់មកជ្រះថ្លាមកជួបប្រភ័ក្រអូព្រះអង្គពលាមសុករ៉េតប្រភ័ក្រម៉េចធ្លាប់តែឃើញតាម YouTube ឃើញតាមការ Live អូព្រះអង្គម្ចាស់ភីភិរមប្រភ័ក្រម៉េចឮតែសំឡេងអីអង្គតាក់ស៊ីនោះឮថាបួសពិតប្រកបឬក៏ថតរឿងអីឥឡូវអញ្ជើញមកណាអាត្មាចាំទទួលដោយសេចក្តីជ្រះថ្លាហើយដូចព្រះអង្គគ្រូបច្ចៅអត្តកាបានមានពុទ្ធិកាមកពីដើមថាវត្តគឺនៅខ្វះខាតច្រើនអញ្ចឹងចម្រើនពរដល់ញាតញោមពុទ្ធបរិស័ទឯកឧត្តមលោកជំទាវអ្នកអញ្ញាដែលមានសទ្ធាមានចិត្តជ្រះថ្លាចង់ជួយឥឡូវកំពុងតែតសាងនៅសាលាឆាន់សាលាឆាន់មួយហ្នឹងប្រវែងគឺតតឹង25ម៉ែត្រលោកចាស់តតឹង25ម៉ែត្របដោយ35គឺធំក្រនបើហើយសាលាចាស់មុនត្រុតត្រោមហើយអត់ទាន់មានសាលាបល័យសម្រាប់ប្រសង់រៀនសូត្រនៅគង់នៅវត្តនេះទេប្រសង់គឺមានជាង10អង្គអញ្ចឹងអត់មានកន្លែងសាលាបល័យគឺបដិជ្ជគុណគ្រូចៅអត្តកាខំបញ្ជូនប្រសង់ទៅរៀនសូត្រវត្តផ្សេងដើម្បីយកចំណេះដឹងហើយព្រះអង្គកំពុងតែខ្នះខ្នែងកសាងឲ្យទី2គឺខ្វះខាតនៅបច្ច័យសំខាន់ណាភាសាអង់គ្លេសថាលុយណាញោមអញ្ចឹងសូមអំពីនេះដល់សម្ដេចព្រះអាដាមលោកជំទាវអ្នកអង្គាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាចង់ចូលរួមកសាងសាលាឆាន់ហើយជាពិសេសគឺទីអារាមវត្តហ្នឹងគឺខ្វះបន្ទប់ទឹកញោមទឹកគេហៅថាបង្គុនគឺពេលញាតញោមពុទ្ធបរិស័ទអញ្ជើញមកចូលរួមកម្មវិធីបុណ្យនៅបរិវេណវត្តថ្មីដងទង់នេះម្ដងគឺពិបាករកកន្លែងគេហៅថាបាត់ជើងបាត់ដៃវាសាសម្ញ្ញលោកម្ចាស់កណាពិបាកណាស់ហើយអាហ្នឹងគឺថាជារឿងមួយដ៏សំខាន់ឧទាហរណ៍សង់ផ្ទះក៏ដោយយើងសំខាន់បំផុតគឺប្រគុណអានឹងចំបងលេខ1ហ្មងលេខ1អញ្ចឹងសូមស្នើទៀតណាដល់ពុទ្ធបរិស័ទអាដាមលោកជំទាវដែលចង់ជ្រះថ្លាកសាងប្រកេនប្រសង់និងសម្រាប់ទុកជូនពុទ្ធបរិស័ទដែលអញ្ជើញមកកម្មវិធីបុណ្យនានាក្តីគឺចង់សាងសង់កសាងក៏សូមតាក់ទងមកតាមលេខទូរស័ព្ទ
ទៅចៅអត្តកាព្រះអង្គសុករ៉េតគឺមានលេខកូនចាស់សុំប្រកេនលេខតិច